OK, ជម្រាបសួរអ្នកទាំងអស់គ្នា OK អ្នកទាំងអស់គ្នាឃើញតិចទៀតយើងនឹងអូសម៉ុង ថ្ងៃនេះយើងមកថត OK តារាចម្រៀងប្រចាំ YouTube របស់ខ្ញុំតែម្ដង channel របស់ច្រាយយុទ្ធក្រុម RTK ហើយប្រចាំ channel របស់រ៉ូម៉ាន់ធីម៉ូថេផងដែរ OK អ្នកលេងភ្លេងនៅខាងក្រោយ អ្នកទាំងអស់គ្នាតិចទៀតយើងនឹងឃើញសកម្មភាពទាំងអស់គ្នា អ្នកទាំងអស់គ្នាសំខាន់កន្លែងនេះស្អាតមែនតើហ្មង និយាយទៅធម្មជាតិ OK អ្នកទាំងអស់គ្នានេះបាទ ឥឡូវបាទដល់ហើយបាទ នេះយើងក៏រៀបកំពុងតែរៀបចំថតទៅយើងអូសម៉ុងនេះ អួន អូសម៉ុង អូសអួន ដល់ហើយ នេះអត់គេឃើញតារាប្រចាំ channel ថត គេទិញចឹងហីបង គេទិញយកឲ្យគ្រប់ហ្មង អានេះបាទ សុទ្ធតែអ្នកថតឯបាទ បាទ តារាចម្រៀងយើងប្រើ តារាចម្រៀងយើងប្រើអូសម៉ុងនោះ OK សប្បាយ វ៉ាវ មើលក្លូដល់ឡើងស្អាតហ្មង តារាល្បីប្រចាំ channel បង ច្រាយ Cambodia ច្រាយ Cambodia បាទ ឥឡូវបានមកជួបគាត់ផ្ទាល់ហើយបាទ រាល់ដងឃើញតែសំឡេងគាត់ទេ អត់ឃើញមុខគាត់ទេ ថ្ងៃហ្នឹងសុំថតមុខគាត់ហ្មង កាលណាវីដេអូ យើងពីចាំកន្លែងហ្នឹង តែអូ គាត់ជឿជាមួយចូលអត់ពុតគាត់ចូលឃើញហើយ គាត់វិញវិញផ្លូវបាទ បើដឹងថាបឹងហ្នឹងពីតាមភូមិប្លង់ហ្នឹងមក បាទ OK អ្នកទាំងអស់គ្នានៅកាមេរ៉ាហើយហ្គីតាអញ្ចឹងណា បាទ អេវ៉ា OK ឥឡូវយើងដើរទៅរើសហើយ នេះមកធ្វើអី នេះមកធ្វើអី អត់មកធ្វើអីហ៎ ហឹម គេអូ កំពឹសនេះយើងចូលមកអត់បានមិនតិចបាទ OK នេះអូ បាត់ត្រូវ Là gì? Tui mông. នេះគេហៅចោល ចោលជាឡៅ ស្អាតធំ អូ អរអ្នកនរគ្នាមើលពពកស តែក្លាងក្លាំងថ្ងៃ ព្រិនដាក់មួយគាត់ណា Yua dah.